សូមចុច Subscribe រួចចុចលើសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណ Channel រឿងព្រេងខ្មែរសូមជូនរឿងខ្មោច4សាសនៅជាប់នឹងផ្លូវជាតិមួយខ្សែដែលមានឡានម៉ូតូរត់កាត់ទៅមកជាហូរហែដូចសពមួយដងនៅនឹងចិញ្ចើមផ្លូវដ៏ធំមួយនោះគេឃើញមានចំណតឡានមួយកន្លែងដែលមានរថយន្តចតនៅនឹងចំណត2ទៅ3គ្រឿងដោយសាររថយន្តនៅក្នុងចំណតនោះបានចេញដំណើរមុនបាត់អស់ខ្លះទៅហើយនៅឡើយរថយន្ត2 3គ្រឿងនោះដែលកំពុងរង់ចាំអ្នកដំណើរឲ្យគ្រប់ចំនួនសិននឹងបានចេញដំណើរចាក់ចេញពីចំណតដូចរថយន្តមុនដែរបើមើលឲ្យកាន់តែលម្អិតនៅក្បែរនឹងចំណតរថយន្តមួយគ្រឿងដែលកំពុងត្រៀមចេញដំណើរទៅទៀតហើយនោះគេឃើញមានភ្ញៀវដែលជាជនបរទេសចំនួន3នាក់កំពុងតែអង្គុយនៅលើបង់មិននិយាយស្ដីរកគ្នាសូម្បីតែមួយម៉ាត់ទិដ្ឋភាពនេះធ្វើឲ្យយើងអាចដឹងបានថាអ្នកទាំង3នាក់នេះប្រកបជាជាតិសាសន៍ផ្សេងពីគ្នាហើយមិនអាចនិយាយភាសាជារួមណាមួយជាមួយគ្នាបានទើបពួកគេអង្គុយតែរៀងខ្លួនមិននិយាយស្ដីរកគ្នាយ៉ាងដូច្នោះឱអ្នកទាំង3ហើយប្រសិនបើអាចនិយាយភាសាអង់គ្លេសបានដូចគ្នាវិញនោះមិនដឹងថាជានិយាយនឹងគ្នាសប្បាយយ៉ាងណានោះទេយើងស្លេះពីរឿងភ្ញៀវទេសចរទាំង3នាក់នេះសិនយើងមកនិយាយអំពីពុរិទ្ធវិញម្ដងគាត់គឺជាបុគ្គលិកបម្រើការងារជាអ្នកបើករថយន្តឲ្យក្រុមហ៊ុនដឹកជញ្ជូនអ្នកដំណើរនោះគាត់កំពុងតែឈរសម្លឹងទៅកញ្ចក់ក្នុងទឹកមុខក្រៀមក្រំហាក់ដូចជាមានទុក្ខសោកពន់ប្រមាណដោយភ្នំសង្កត់ភ្លាមនោះស្រាប់តែមានសំឡេងទូរស័ព្ទរោឡើងគាត់លើកទូរស័ព្ទមកនិយាយអាឡូឯងយើងមិនទៅហើយនៅខាងផ្ទះយើងប៉ាខ្ញុំទេម៉ាក់គាត់កំពុងចេញទៅជាមួយអ្នកភូមិទៅតវ៉ារឿងដីធ្លីដែលកំពុងមានចំនួននោះឥឡូវនេះអាពួកក្រុមហ៊ុននោះវាកំពុងតែនាំត្រាក់ទ័រមកឈូសឆាយដីដែលកំពុងមានដំណោះនោះហើយប៉ាហើយម៉ាក់នៅកន្លែងនោះដែរកំពុងតែរារាំងជាមួយពួកអ្នកភូមិនៅទីនោះឯងប៉ាឥឡូវគិតយ៉ាងម៉េចទៅកូនប្រុសប៉ាស្ដាប់ប៉ាណាកូនប៉ាចេញពីភ្នំពេញទៅសៀមរាបបន្តិចទៀតនេះហើយឥឡូវកូនឲ្យម៉ាក់កូនដកថយសិនកុំទាន់ទៅតវ៉ាជាមួយនឹងពួកវាឲ្យវាជួឆាយសិនទៅដល់សៀមរាបប្រហែលជាល្ងាចបន្តិចប៉ានឹងត្រឡប់ទៅផ្ទះយើងភ្លាមហើយកូនបាទប៉ាបើកឡានប្រយ័ត្នប្រយែងផងណាចាំកូនទៅប្រាប់ម៉ាក់បានសិនហើយប៉ាលុះនិយាយចប់គាត់ដាក់ទូរស័ព្ទចុះរំពេចនោះស្រាប់តែមានសំឡេងនារីម្នាក់បានស្រែកហៅឈ្មោះរបស់គាត់ពូរិតដល់ពេលដែលពូត្រូវចេញដំណើរទៅសៀមរាបហើយពូភ្ញៀវឡើងលើឡានគ្រប់អស់ហើយបាទនាងខ្ញុំទៅដល់ឥឡូវហើយជូតទឹកភ្នែកហើយគាត់ក៏ដើរចេញពីទីកន្លែងនោះទៅនៅលើដងវិថីដ៏វែងអនឡាយពីភ្នំពេញឆ្ពោះទៅខេត្តសៀមរាបនៅក្នុងរថយន្តដែលផ្ទុកទៅដោយអ្នកដំណើរខ្លះអង្គុយចុចទូរស័ព្ទ
ខ្លះដេកលងលក់យ៉ាងស្កប់ស្កល់ហាក់បីដូចជាមិនដឹងថាសេចក្តីស្លាប់កំពុងតែខិតចូលមកដល់នៅពេលខាងមុខឆាប់ៗនេះសោះឡើយជីវិតពិតជាមិនទៀងមែនហេតុដូច្នេះបានជាព្រះពុទ្ធទ្រង់សម្ដែងឲ្យមនុស្សលោកទាំងឡាយខិតខំសាងអំពើល្អទាន់មានជីវិតកើតទាន់សាសនារបស់ព្រះអង្គឱផ្លូវឲ្យផ្លូវអ្នកពិតជាស្រស់ស្អាតនិងស្រួលធ្វើដំណើរខ្លាំងណាស់តែកត្តាគ្រោះថ្នាក់នៅលើដងវិថីមិនមែនកើតឡើងដោយបច្ច័យអ្នកតែមួយមុខនោះទេគឺមានហេតុជាបច្ច័យផ្សេងផងដែរដូចជានៅក្នុងពេលនេះជាដើមភាគរយសុវត្ថិភាពក្នុងការបើកបរមានតិចខ្លាំងណាស់តែកង់ឡានអារម្មណ៍មិននៅក្នុងខ្លួនផងតើនឹងធ្វើយ៉ាងណាអាចគ្រប់គ្រងការបើកបរនៅលើដងវិថីបានល្អទៅបើកបរមកដល់ផ្លូវកោងរថយន្តរបស់ពុរិទ្ធមិនបានបត់ទៅតាមសភាពកោងនៃផ្លូវនោះទេតែបែរជាបើកទៅផ្លូវត្រង់ធ្លោចេញផុតពីផ្លូវទៅធ្លាក់នៅក្នុងប្រឡាយដែលនៅក្បែរនោះលិចរថយន្តធ្លាក់ចូលទៅក្នុងប្រឡាយបាត់ស្រមោលសូន្យឈឹងជីវិតអ្នកដំណើរទាំងឡាយទាំងជាតិនិងអន្តរជាតិរួមទាំងពុរិទ្ធពុំមានអ្នកណាម្នាក់អាចមានជីវិតរួចផុតពីសេចក្តីស្លាប់ក្នុងគ្រានោះបានឡើយចាប់តាំងពីហេតុការណ៍នោះបានកើតឡើងរួចមកទីកន្លែងកើតហេតុនោះត្រូវបានគេហៅថាកន្លែងជើងកប់រាល់អ្នកបើកបរទាំងឡាយណាដែលបើកឆ្លងកាត់ទីនោះនៅពេលរាត្រីតែងតែបានឃើញវិញ្ញាណពពួកខ្មោចដែលបានស្លាប់នោះចេញមកអង្គុយយំសោកបោកខ្លួនបក់ដៃហៅរថយន្តគេឲ្យឈប់ដើម្បីសុំដោយសារថ្លែងពីពូស្មាត់ដែលជាអ្នកលក់សាច់គោឆ្លងស្រុកគាត់តែងតែធ្វើដំណើរចេញលក់តាំងពីព្រលឹមពីទឹកដីខេត្តសៀមរាបជាមួយនឹងកូនឡានដ៏កញ្ចាស់របស់គាត់ដែលមានផ្ទុកទៅដោយធុងក្លាសេសាច់គោពេញទ្រុងឡានយប់ទីណាគាត់សម្រាកទីនោះលុះត្រាតែលក់សាច់គោរបស់គាត់អស់ទើបគាត់វិលត្រឡប់មកផ្ទះរបស់គាត់នៅក្នុងខេត្តសៀមរាបវិញថ្ងៃមួយគាត់បានលក់សាច់គោជាហូហែរហូតដល់កន្លែងជើងកប់នោះគាត់ជួនជាពេលយប់ទៅហើយគាត់គិតថានឹងឈប់សម្រាកនៅទីនោះមួយយប់សិនសឹមបន្តដំណើរតទៅមុខទៀតគាត់ឈប់ឡានរបស់គាត់នៅក្រោមដើមឈើមួយដើមនៅក្បែរនោះ
ដែលមានសភាពស្ងាត់ជ្រងំឬសូតែសំឡេងសត្វចង្រិតយំច្រែតច្រែតលេឡំនឹងខ្យល់ត្រជាក់បក់ផាត់មកជាមួយទឹកសន្សើមនាពេលរាត្រីថ្ងៃមុននោះណាញញឹមដាក់លិនណាអេឬក៏មីយ៉ាងលិនឃើញញញឹមណាអេកាន់ដៃគ្នាដើរក្រោមភ្លៀងរលឹមមីយ៉ាហើយទាំងគូញញឹមថាមិនព្រាត់គ្នាថ្ងៃនេះមិនដូចមីយ៉ាស្រពូនភ័ង្ត្រាណាអេថ្ងៃនេះអ្នកណាធ្វើឲ្យអស់សង្ឃឹមមីយ៉ាហើយថ្ងៃមុនឃើញមីយ៉ាញញឹមអ៊ឺហឺអ៊ឺហឺញញឹមញញឹមទៀតទៅមីយ៉ាងើយកំពុងតែរៀបចំកន្លែងសម្រាកស្រាប់តែមាននារីម្នាក់ទំនងជាខ្មែរអ៊ីស្លាមបើមើលទៅសភាពការស្លៀកពាក់ដែលមានទទូផាហុំពណ៌សស្លៀកសម្លៀកបំពាក់ចិត្តលើចិត្តក្រោមដើរមកសួរទិញសាច់គោគាត់ថាជើងរៀបសួរអាបាំងអាបាំងលុះអីដែរហ្នឹងអូអាដេទេអេអាបាំងលុះសាច់គោណាអេអូអាបាំងលុះសាច់គោអូអាដេត្រូវការសាច់គោប្រហែលគីឡូដែរអេសាច់គោអាបាំងល្អល្អណានៅស្រស់ស្រស់ទាំងអស់ណាអេមកមើល1គីឡូ2គីឡូសិនទៅអាដេមើលអាបាំងជួយថ្លឹងឲ្យខ្ញុំ2គីឡូមើលយកសាច់ណាស្រស់ស្រស់ណាអាដេយក2គីឡូអេបានតាចាំតិចចាំអាបាំងរៀបចំឲ្យអាដេស្អាតចាំតិចសិនចុះនិយាយបណ្ដើគាត់រៀបចំថ្លឹងសាច់គោបណ្ដើហើយសួរសំណេះសំណាលជាមួយនឹងនារីម្នាក់នោះបណ្ដើថារួយអាដេទៅណាមកណាទាំងយប់នេះផ្ទះអាដេនៅទីនេះមែនអេផ្ទះអាដេនៅចិត្តនេះឯងអាបាំងចុះអាបាំងស្រុកកំណើតនៅដល់ណាដែរអូអញ្ចឹងទេអេអាបាំងស្មានតែនៅណាឆ្ងាយអាបាំងស្រុកកំណើតនៅពងចាមអេតែអាបាំងមករកស៊ីនៅសៀមរាបយូរហើយឡើងដល់4-10ឆ្នាំហើយចុះអាដេមានដីឬនៅអេសុំទោសណាអាបាំងសួរលេងលេងទេមានអីអាបាំងអាដេមិនទាន់មានប្តីផងអាដេនៅក្រមុំទេតើអូអញ្ចឹងទេអាបាំងទើបតែមានប្រពន្ធមួយតែការងារអាបាំងឥឡូវរីកចម្រើនណាអេអាបាំងថាបើមាននារីណាគេស្រឡាញ់ចង់បានប្រពន្ធមួយទៀតណាអេគ្រាន់បានមកជួយរាប់លុយអាបាំងហ្នឹងណានាងខ្មោចធ្វើមុខអឹមអៀនរួចពូស្មាត់ក៏និយាយបន្តអត់នេះរួចរាល់ហើយដែរសាច់គោ2គីឡូបើអាដេនេះអូគុណច្រើនហើយអាបាំងនេះលុយអើអស់ហើយចាំមួយផ្លែតចាំអាបាំងអាប់លុយឲ្យអេថាហើយពូស្មាត់ក៏ដើរទៅយកលុយមកអាប់ឲ្យនាងនោះលុះពេលគាត់ដើរត្រឡប់មកវិញស្រាប់តែបាត់នាងនោះសូនឈឹងគាត់ឈរឆ្ងល់តែម្នាក់ឯងមើលឆ្វេងមើលស្ដាំក៏មិនឃើញលុះគាត់មើលទៅក្នុងទ្រុងឡានរបស់គាត់ស្រាប់តែឃើញនាងនោះកំពុងអង្គុយបាសាច់គោឆៅដាក់ចូលមាត់ទាំងដុំទាំងដុំមានឈាមប្រឡាក់ពេញមាត់ហើយសម្លឹងមើលមកពូស្មាត់ក្នុងក្រសែភ្នែកគួរឲ្យខ្លាចពូស្មាត់កាលបើបានឃើញហើយគាត់កើតចិត្តខឹងមួយរំពេចហើយស្ទុះទៅចង្អុលមុខនាងនោះហើយពោលទាំងកំហឹងខ្លាំងខ្លាំងថាអាយ៉ាមិនបានជាឡើងមកស៊ីតិចគោឡានណែបានលិននិយាយលេងតិចតួចនឹងចិត្តលិនណានាងនោះចេះតែបន្តស៊ីសាច់គោដោយចេះតែសម្លឹងមកមើលពូស្មាត់ក្នុងក្រសែភ្នែកគួរឲ្យខ្លាចដល់ដែលពូស្មាត់កាន់តែខឹងខ្លាំងឡើងថែមទៀតដោយគិតថានាងនោះឌឺគាត់គាត់បានស្ទុះទៅទាញដៃនាងនោះក្នុងបំណងទាញនាងចុះមកខាងក្រោម
តែពេលគាត់ចាប់ទាញដៃរបស់នាងស្រាប់តែរបូតដៃនោះចេញពីខ្លួនមិនត្រឹមតែប៉ុណ្ណោះដោយទាំងក្បាលធ្លាក់ដល់ដីទៀតផងហើយក្បាលនោះសោតក៏និយាយសួរមកកាន់ពូស្មាត់ថាអាបាំងរូបរាងប៉ុនខ្ញុំអាចធ្វើជាប្រពន្ធអាបាំងបានទេព្រះឡាហើយជួយលិនផងអាលិនមិនត្រូវការខ្មោចធ្វើពន្ធទេមកពីដើមពោណាទៅដើមពោនឹងវិញទៅអាលិនមិនត្រូវការទេព្រះឡាហើយជួយលិនផងខ្មោចលងលិនងាប់លើហើយអារួចគាត់ក៏ដាក់មេប្រូចដោយទុកឡានសាច់គោគាត់ចោលនៅទីនោះទៅអាបាំងឈប់សិនអាបាំងភ្លេចអាប់លុយឲ្យអដិហើយអាបាំងចាប់តាំងពីពេលនោះមកពូស្មាត់ឈប់ហ៊ានលក់សាច់គោឆ្លងកាត់ស្រុកឆ្ងាយឆ្ងាយទៀតហើយគាត់ប្ដូរមកលក់សាច់គោនៅផ្សារលើធំថ្មីក្នុងខេត្តសៀមរាបជាមួយប្រពន្ធគាត់វិញរហូតតទៅនិយាយពីព្រលឹងពូរិទ្ធគាត់ពុំបានដឹងថាខ្លួនគាត់ស្លាប់នៅឡើយទេគាត់កំពុងតែដើរនៅលើដងផ្លូវមួយដ៏សែនស្ងាត់ជ្រងំគាត់ហាក់មិនចាំអ្វីទាំងអស់គ្រាន់តែចាំបានថាមុខរបរគាត់គឺជាអ្នកបើកឡានដឹកភ្ញៀវតែហេតុអ្វីនៅសុកសុកបែរជាមកដើរនៅលើផ្លូវសែនស្ងាត់ជ្រងំដែលគ្មានមនុស្សសូម្បីតែម្នាក់ទាល់តែសោះយ៉ាងដូច្នេះទៅវិញតែគាត់គ្មានជម្រើសនោះទេក៏ចេះតែដើរដើរទៅក្រែងបានជួបនឹងមនុស្សនឹងបានសួរនាំគេលុះដើរដើរទៅក៏បានប្រទះជួបជាមួយនឹងជនបរទេស3នាក់ដែលកំពុងតែអង្គុយនៅក្រោមដើមឈើធំមួយគាត់នៅចាំបានថាជនបរទេសទាំង3នាក់នេះគឺជាភ្ញៀវដែលបានធ្វើដំណើរក្នុងរថយន្តរបស់គាត់ដែរគាត់បានដើរសំដៅទៅរកអ្នកទាំង3នោះរួចនិយាយសួស្ដីអត់ទោះអ្នកទាំង3អាចនិយាយភាសាខ្មែរបានទេជនបរទេសទាំង3អ្នកនោះក្រឡេកមកមើលមុខរបស់គាត់ភ្លឹះភ្លឹះដោយឃើញអ្នកទាំង3នោះសម្លឹងមើលមកគាត់ដូច្នោះពូរិទ្ធគិតថាអ្នកទាំង3នេះប្រហែលជាមិនចេះភាសាខ្មែរទើបគាត់ព្យាយាមនិយាយភាសាអង់គ្លេសដែលគាត់ធ្លាប់ចេះបានខ្លះខ្លះទៅកាន់ជនបរទេសទាំង3អ្នកនោះ Excuse meCould you speak any English or Khmer? ពេលនោះស្រាប់តែមានជនបរទេសដែលជាជនជាតិវៀតណាមនិយាយមកកាន់គាត់ទាំងបៃឡាំបៃឡាំថាអូហែនមិនចាំបាច់និយាយជាមួយពួកអ្វីអ្នកនេះទេវាមិនចេះភាសាស្មែឬភាសាអង់គ្លេសអីទេមានតែអានទេដែលចេះពួកអានមនុស្សស្រុកស្មែតាំងពីដូនតាអានម្ល៉េះគ្រាន់តែអាននិយាយភាសាស្មែមិនសូវច្បាស់តែអាននិយាយជាមួយហែនបានបើហែមិនជឿអានចាំមើលអានថាឲ្យវាស្ដាប់មិនយល់ទេហេអាមកថាហេអាមកបោតហេអាសមោះសោតដូចនោះឮខ្មោចជនជាតិវៀតណាមនិយាយដូច្នោះ
ខ្មោចជាតិឥណ្ឌាក៏និយាយហាក់បីដូចជាមិនពេញចិត្តទៅថារបល់យោចុះជ្រមុះស្រួចនឹងវាទើសអីឯងអាននេះវាថៃឯងបានជាមកថាឲ្យពួកយើងនឹងឯងវាចេះតែយ៉ាងម៉េចនៅក្នុងខ្លួនអាននេះម៉េចបានជាមកថាឲ្យពួកយើងយ៉ាងនេះអញ្ចឹងបានជាពួកយើងមិនខ្ចេះនិយាយរោគអាឯងនឹងមកពីអាឯងចេះតែអញ្ចឹងនឹងតើបុរសជនបរទេសដែលជាជាតិឥណ្ឌាបាននិយាយឡើងរួចទើបជនបរទេសម្នាក់ទៀតដែលជាជាតិចាមនិយាយបន្តថាងប់លិនហើយអែស្មានថានៅស្រុកខ្មែរមានតែជនជាតិឯងនោះនៅអែជនជាតិលិនក៏មានមរស៊ីលក់ដូរនិងរស់នៅដោយឯងដែរក៏ដូចពេលឮខ្មោចទាំងពីរនិយាយដូច្នោះខ្មោចជាតិវៀតណាមក៏ទម្លាក់មុខចុះហើយនិយាយអើទៅអានសំទៅអានស្មានថាពួកហែនអត់ចេះស្ដាប់ស្មែពួកអានឃើញអត់និយាយរកគ្នាតាំងពីនៅចំណតឡាននិយាយហើយខ្មោចជាតិវៀតណាមស្ងាត់មាត់ទៅវិញទៅណ៎ហើយអ្នកទាំងបីឈប់ជជែកគ្នាទៅបើអ្នកទាំងអស់គ្នាសុទ្ធតែនិយាយភាសាខ្មែរបានឥឡូវជួយឆ្លើយសំណួរខ្ញុំបន្តិចទៅមើលតើទីនេះគឺជាកន្លែងណាហើយមិនបានជាខ្ញុំនិងអ្នកទាំងបីមកនៅទីនេះទៅវិញខ្ញុំនៅចាំបានថាអ្នកទាំងបីគឺជាអ្នកដំណើរនៅក្នុងរថយន្តរបស់ខ្ញុំទេតើចុះមិនឥឡូវពួកយើងបែរជាមកនៅទីនេះទៅវិញប្រលឹងខ្មោចទាំងបីសះក៏បានសម្លឹងមើលទៅកាន់ពុរិទ្ធទាំងទឹកមុខចម្លែកបន្ទាប់មកបរោះជាតិចាមក៏បាននិយាយឡើងថាងាប់លិនហើយអែនេះសម្លាញ់ឯងមិនទាន់បានដឹងថាខ្លួនឯងស្លាប់ទៀតអែសម្លាញ់ឯងបានស្លាប់ហើយនេះសិតតែខ្មោចតានេះចៃអើយពួកយើងស្លាប់ដោយសារតែហែននឹងហើយអានស្ងល់ហែនបើឡានណិចបានបើមិនមើលផ្លូវកោងនាំពួកអានមកងាប់អស់មកឡានមែនហើយនិយាយដល់រឿងនេះខ្ញុំនៅតែឆ្ងល់បងឯងខ្លាំងណាស់ហើយក្នុងចិត្តបងគិតអីបានបើកឡានធ្លាក់ចូលប្រឡាយដោយទាំងខ្ញុំមកងាប់ដែរនៅពេលដែលពួកខ្មោចទាំងបីសះនិយាយដល់រឿងនេះភ្លាមទើបពុរិទ្ធបានភ្ញាក់ខ្លួនមួយរំពេចហើយនឹកឃើញរឿងហេតុដែលបានកើតឡើងនោះទឹកភ្នែកគាត់ផ្ដើមស្រក់តក់តក់ធ្លាក់នៅចំពោះមុខខ្មោចទាំងបីសះនោះឃើញដូច្នោះខ្មោចជាតិវៀតណាមក៏លន់មាត់ម៉ាត់ហែនស្ដាប់ជីវិតដូចពួកអានដែរមែនបានជាហែនយំណែសម្លាញ់ហើយយ៉ាងណាយ៉ាងណាពួកយើងក៏បានស្លាប់បាត់ទៅហើយអែកុំបាច់កើតទុកសោកសៅធ្វើអីសម្ប័យតែពួកយើងទាំង3នាក់នេះងប់នៅស្រុកគេមិនទាន់បានទៅដល់ស្រុកខ្លួនឯងផងណាយើងក៏មិនទាន់កើតទុកដូចសម្លាញ់ឯងផងទេអែឥឡូវនេះលែនបាត់ passport អស់ហើយអែមិននឹងទៅស្រុកវិញតាមច្រកណាទេម្ល៉េះហើយសម្លាញ់ឯងមិនបាច់សោកសៅអីពេកទេអែខ្មោចជាតិវៀតណាមក៏បាននិយាយបន្តអឺមែនហើយហែនមើលពួកយើងទាំង3ទៅមើលនៅសោកហែនងប់សោកហែនទៀតពួកអានមិនទាន់នឹងការទុកអីប្រមាណផងចុះហែនតែការទុកអីធ្វើម៉េចបើវាស្រលទៅងប់ទៅហើយដែលខ្ញុំយំនេះមិនមែនមកពីខ្ញុំស្ដាយជីវិតខ្ញុំដែលស្លាប់បងនេះទេគឺខ្ញុំព្រួយបារម្ភពីប្រពន្ធនិងកូនរបស់ខ្ញុំទៅវិញទេដែលពួកគេកំពុងតែមានបញ្ហាគេរំលោភយកដីធ្លីរបស់ខ្ញុំនៅឯឋានមនុស្សលោកឯនោះមិនដឹងថាពេលនេះទៅជាយ៉ាងណាទៅហើយទេខ្ញុំគឺជាបុគ្គលិកដ៏ល្អម្នាក់នៅក្នុងក្រុមហ៊ុនតែនៅពេលដែលខ្ញុំបើកឡានធ្លាក់ផ្លូវនៅក្នុងគ្រានោះក៏ដោយសារតែរឿងនេះឯងអ្នកទាំងបីដឹងទេអារម្មណ៍របស់ខ្ញុំមិននៅក្នុងខ្លួនឡើយដោយសារតែខ្ញុំបារម្ភពីដីធ្លីនិងសុខភាពប្រពន្ធកូនរបស់ខ្ញុំពីសំណាក់ជនមានអំណាចទាំងអស់នោះហើយលើគេប្រហែលជួចឆាយយកដីខ្ញុំនោះបាត់អស់ទៅឲ្យក៏មិនដឹងអូស្ដាប់មើលទៅពិតជាគួរអាណិតបងខ្លាំងណាស់គ្រួសារកំពុងទៅជួបទុក្ខលំបាក
ហើយឥឡូវបងក៏មកត្រូវស្លាប់ទៀតមិនដូចខ្ញុំទេធ្វើត្បិតតែខ្ញុំស្លាប់មែនតែខ្ញុំស្លាប់តែខ្លួនទេប្រពន្ធកូនគ្រួសារខ្ញុំសុខសប្បាយល្អណាស់មែនហើយអែសម្លាញ់ពិតជាកំសត់ណាអឺណហើយហែនកាត់ចិត្តទៅធ្វើម៉េចបើរឿងវាកើតឡើងទាំងទៅហើយទោះបីជាហែនធ្វើម៉េចក៏មិនអាចកែប្រែឋានការនេះបានដែរអញមានតែចូលរួមសោកស្ដាយហែនផងទៅចោះឥឡូវគួរគិតម៉េចឲ្យចេញពីទីនេះបានមកជួយគិតគ្នាតិចមើលកំពុងតែនិយាយស្រាប់តែយមបាលបានមកដល់មនាលអ្នកទាំង4យើងជាយមបាលដែលនឹងមកប្រាប់ផ្លូវដល់អ្នកទាំង4ដើម្បីបានចាក់ចេញពីទីកន្លែងនេះព្រោះអ្នកទាំង4បានស្លាប់ទៅហើយឥឡូវអ្នកទាំង4ចូលស្ដាប់តាមយើងឲ្យច្បាស់ចំពោះជនបរទេសទាំង3អ្នកនេះត្រូវទៅច្រកទ្វារអន្តរជាតិដើម្បីឲ្យមន្ត្រីទូតយមបាលត្រួតពិនិត្យបានឆ្លងដែនសិនទើបអាចធ្វើដំណើរវិលទៅឋានប្រទេសរបស់ខ្លួនដើម្បីទទួលទោសតាមសាសនារបស់អ្នកវិញបានអ្នកត្រូវទៅតាមផ្លូវនោះពេលទៅដល់នឹងមានទូតយមបាលទទួលបន្ទុកផ្នែកអន្តរប្រវេសនឹងត្រួតពិនិត្យឯកសារផ្លូវច្បាប់ត្រឹមត្រូវដល់អ្នកហើយបើអ្នកមានឯកសារបញ្ជាក់ត្រឹមត្រូវនោះអ្នកនឹងត្រូវបានបញ្ជូនទៅឋានប្រទេសរបស់អ្នកវិញជាជាពុំខានចូលអ្នកដើរទៅតាមផ្លូវនេះរហូតទៅចុះចំណែកឯនិរិទ្ធអ្នកឈប់ខ្វល់ខ្វាយពីរឿងប្រពន្ធកូនរបស់អ្នកតទៅទៀតទៅរឿងនៅឋានមនុស្សលោកទុកឲ្យគេចាត់ចែងទៅចុះព្រោះអ្នកបានមកដល់ឋានថ្មីមួយទៀតហើយមិនអាចនៅខ្វាយខ្វល់ជាមួយឋានមនុស្សលោកបានទៀតទេរឿងឋានមនុស្សលោកអ្នកណាសាងអ្វីគេនឹងទទួលទោសទណ្ឌកម្មនោះដោយខ្លួនឯងនៅពេលដែលគេអស់ជីវិតទៅចុះគ្មានអ្នកណាមួយជីវិតអមតៈនោះទេដូច្នេះអ្នកត្រូវដល់វេលាទៅហើយអ្នកត្រូវទៅតាមផ្លូវនេះចុះត្រូវចាំពាក្យយើងអ្នកត្រូវដើរទៅដោយចិត្តស្ងប់មិនត្រូវបណ្ដោយចិត្តឲ្យនៅគិតជំពាក់វៈវិញជាមួយនឹងឋានកណ្ដាលតទៅទៀតនោះទេពុំដូច្នេះអ្នកមិនអាចឆ្លងផុតពីស្ពានកម្មផលបានទេហើយពេលនោះព្រលឹងរបស់អ្នកនឹងនៅវល់វល់នៅឋានកណ្ដាលនេះមិនអាចទៅរកចាប់ជាតិកំណើតបានឡើយទៅចូលអ្នកចេញដំណើរទៅចុះលុះនិយាយចប់ហើយយមបាលក៏បានរលាយខ្លួនបាត់ទៅហើយពូរិទ្ធក៏បានដើរតាមផ្លូវដែលយមបាលបានប្រាប់គាត់ដើរទៅរហូតដល់ស្ពានមួយដូចយមបាលប្រាប់មែនគាត់ព្យាយាមធ្វើចិត្តឲ្យស្ងប់មិនឲ្យនឹកគិតដល់ប្រពន្ធកូនដែលកំពុងតែមានបញ្ហានោះទេតែហាក់បីដូចជាក្តីឈឺចាប់នោះមិនអាចរលាយបាត់ពីដួងចិត្តរបស់គាត់ឡើយគាត់ឆ្លងស្ពានដល់ពាក់កណ្ដាលស្រាប់តែស្ពានបាក់ផុងបានធ្វើឲ្យប្រលឹងពុរិទ្ធធ្លាក់ចុះមកខាងក្រោមវិញដោយសារតែចិត្តមិនស្ងប់នៅជំពាក់វៈវិននឹងរឿងឋានកណ្ដាលប្រលឹងរបស់ពុរិទ្ធក៏បាននៅវល់នឹងឋានកណ្ដាលនោះមិនទាន់អាចទៅចាប់កំណើតបាននៅឡើយទេនិយាយពីខ្មោចជនជាតិឥណ្ឌានិងជនជាតិចាមត្រូវបានទូតយមបាលរកឃើញថាមានឯកសារអន្តរប្រវេសន៍គ្រប់គ្រាន់ដែលបង្ហាញថាពួកគេជាជនបរទេសចូលមករុស៊ីនៅក្នុងស្រុកខ្មែរដោយស្របតាមច្បាប់ក៏ត្រូវបានទូតយមបាលធ្វើឯកសារតាមការទូតបញ្ជូនជនបរទេសទាំងពីរអ្នកនេះទៅកាន់ទីឋានប្រទេសរបស់ខ្លួនដើម្បីទទួលទោសតាមច្បាប់សាសនារបស់ជនជាតិនីមួយៗវិញទៅដោយឡែកខ្មោចជាតិវៀតណាមទូតយមបាលបានរកឃើញថាជាជនអន្តរប្រវេសន៍ខុសច្បាប់មិនមានភាពស្មោះត្រង់តាមច្បាប់សញ្ជាតិក៏ត្រូវបានទូតយមបាលបញ្ជូនទៅដាក់គុកនៅឋាននរកជាបណ្ដោះអាសន្ន
ដើម្បីរងចាំការទំនាក់ទំនងតាមផ្លូវការទូតដើម្បីឲ្យគេមកទទួលខ្មោចជាតិវៀតណាមនោះត្រឡប់ទៅទទួលទោសនៅប្រទេសរបស់ខ្លួនវិញហើយរឿងនិទាននេះក៏ត្រូវបានបញ្ចប់សេចក្តីត្រឹមនេះទៅហើយពុកម៉ែបងប្អូនមិត្តអ្នកទស្សនាជាទីរាប់អានរឿងខ្មោច4សះដែល Channel រឿងព្រេងខ្មែរបានផលិតជាវីដេអូគំនូរជីវចលជូនពុកម៉ែបងប្អូនមិត្តអ្នកទស្សនានៅក្នុងពេលនេះក៏បានមកដល់នាទីបញ្ចប់ទៅហើយសូមអរគុណនឹងជូនពរពុកម៉ែបងប្អូនមិត្តអ្នកទស្សនាទាំងអស់ជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានគ្រប់ក្រុមគ្រួសារដំណើរទៅកាន់ទីជិតឆ្ងាយសូមសំប្រកបទៅនឹងសុខសុវត្ថិភាពទាំងពេលទៅនិងពេលត្រឡប់មកវិញ Channel រឿងព្រេងខ្មែរនឹងព្យាយាមផលិតរឿងទានជាគំនូរជីវចលថ្មីៗនិងល្អៗប្រកបទៅដោយគំនិតអប់រំផ្សេងផ្សេងទៀតជូនពុកម៉ែបងប្អូនមិត្តអ្នកទស្សនាបានកំសាន្តអារម្មណ៍ជាបន្តទៀតសូមខន្តីអធិស្ឋានប្រសិនបើការតែងនិពន្ធការនិទានឬគំនូរជីវចលនៅមានចន្លោះខ្វះខាតដោយប្រការណាមួយពីសំណាក់ពុកម៉ែបងប្អូនមិត្តអ្នកទស្សនាគ្រប់ទីមជ្ឈដ្ឋានផងដែរក្នុងពេលនេះ Channel រឿងព្រេងខ្មែរសូមអរគុណនិងសូមជម្រាបលា